នុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញនោះមានរឿងអីបានជាអ្នកនាងខ្ញុំបង្ហោះសារនិយាយហៅខ្លួនឯងសុទ្ធតែជាឆ្កែបែបនេះចាតើមានរឿងអ្វីនោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាប្រិមត្តជាច្រើនប្រកាសជាបានជ្រាបហើយថាតារាកំ pl ែងស្រីអ្នកនាងខ្ញុំបានសម្រេចចិនចូលរោងការជាមួយនឹងនាយកាយដកាលពីប៉ុន្មានខែមុនដែលទទួលបានការអបអរពីបណ្ដាអ្នកគាំទ្រជាច្រើនដោយឡែកថ្ងៃនេះនាងខ្ញុំបានធ្វើអមហាជនមានការភ្ញាក់ផ្អើលខ្លាំងនៅពេលដែលតារាកំ pl ែងស្រីល្បីឈ្មោះរូបនេះបានត្អូញត្អែពីសម្ពាធគ្រួសាររហូតប្រើពាក្យថាសូមមេត្តាយល់ដល់ក្បាលឆ្កែម្នាក់នឹងផងនាងខ្ញុំបង្ហោះនៅលើគណនី Facebook ដែលមានឈ្មោះថាអូនសុកកាន់ដាមានខ្លឹមសារទាំងស្រុងថាខ្ញុំតែងព្យាយាមឲ្យអ្នកគ្រប់គ្នាបានសុខស្រួលទោះបីជាខ្ញុំត្រូវរងនៅសម្ពាធគ្រួសារបែបណាក៏ដោយហើយខ្ញុំមិនដែលត្អូញត្អែទេតែជួនកាលភាពអត់ធ្មត់និងការតស៊ូរបស់ខ្ញុំវាក៏មានដែនកំណត់សូមមេត្តាយល់ក្បាលឆ្កែម្នាក់នឹងផងចាមិនដឹងថាមានរឿងអ្វីនោះទេបានជាអ្នកនាងខ្ញុំបង្ហោះសារធ្ងន់ធ្ងរបែបនេះដែលហៅខ្លួនឯងសុទ្ធតែជាឆ្កែចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា